ទឹកទី1បន្តិចទីនឹងថ្វាយបង្គំគ្រូរបៀបព្រះលក្ខពតសីមាជាកូនសិស្សរបស់លោកសានសៅយ៉ាន់និងជានេគីមកពីក្លឹបសៅយ៉ាន់នេគីអស់លោកលោកស្រីនេគីញ៉ាសូមណែនាំឲ្យស្គាល់អ្នកបដាលមកពីខេត្តបន្ទាយមានជ័យសោទីបាទជាក៏ក្រៅនឹងអស្ចារ្យទៅហើយសម្រាប់ការគ្រប់គ្រងមហាសាលរបស់ទស្សនវិជននៅក្នុងឱកាសនេះយើងបំភ្លេចទេម្ចាស់ឧបត្ថម្ភផ្ដាច់មុខរបស់យើងគឺគូបូតាបាទជាថ្មីម្ដងទៀតក្រុមហ៊ុនគូបូតាសូមជម្រាបជូនដល់បងប្អូនប្រជាពលរដ្ឋនៅឯភូមិរនាមឃុំគោកភ្នំស្រុកត្រាំងខេត្តតាកែវចាប់ពីម៉ោង3រសៀលថ្ងៃទី10ខែឧសភាត្រៀមខ្លួនជួបគ្នាជាមួយនឹងព្រឹត្តិការណ៍ដ៏ធំអស្ចារ្យរបស់ផលិតផលថ្មីម៉ាស៊ីនមសូតគូបូតាដែលនឹងមកដល់ក្នុងខេត្តឧស្សាហកម្មនេះហើយសូមអញ្ជើញចូលរួមទស្សនាការបង្ហាញធ្វើការជាក់ស្ដែងរបស់ផលិតផលថ្មីបំផុតនិងទទួលយកបទពិសោធន៍ដែលបញ្ជាក់ពីភាពខ្លាំងធន់និងសន្សំសំចៃពីប្រេងម៉ាស៊ីនមសូតគូបូតានិងផលិតផលថ្មីថ្មីផ្សេងទៀតរួមទាំងចូលរួមហោកញ្ជើនៅក្នុងការប្រគពបដាល់យ៉ាងស្មុតស្មាញរបស់គូបូតានៅទឹកដីស្រុកត្រាំងខេត្តតាកែវថ្ងៃទី10ខែឧសភាឆ្នាំ2018ខាងមុខនេះគូបូតាធ្វើឲ្យការងារកសិកម្មប្រសើរឡើងបាទឥឡូវនេះក៏សូមជម្រាបជូនបាទហើយអ្នកដែលឧបធិបនៅក្លឹបបាទក្លឹបលោកសានសៅយ៉ាន់បាទគ្រូរបស់កាកានេះបាទហៀឆាយប្រធានលេពូស្រាបៀកម្ពុជាប្រធានមិនជ័យឧបត្ថម្ភបាន100ដុល្លារបាទលោកហៀចន្ទ្រាអាជីវករការ៉ាសាំងនៅរហាត់ទឹកឧបត្ថម្ភ100ដុល្លារបាទប្អូនប្រុសហេងអាជីវករលក់សាច់ជ្រូកនៅភូមិចំការបាទជួការរលាកបាទឧបត្ថម្ភ200,000រៀលបាទបងង៉ែតអាជីវករនៅចំការបាទចំការលោកបាទមិនលៀបទេភ្នំធំឧបត្ថម្ភ100,000រៀលបងរ៉ាអាជីវករនៅចំការលោកភ្នំធំឧបត្ថម្ភ100,000រៀលដែរបងគង់អាជីវករនៅចំការលោកភ្នំធំឧបត្ថម្ភ100,000រៀលជាងបិទនៅអូស្មួតមង្គលបរិយឧបត្ថម្ភ100,000រៀលដែរបងសម្អាតនៅចំការលោកភ្នំធំឧបត្ថម្ភ50,000រៀលបាទកាកាថ្ងៃនេះឧបត្ថម្ភច្រើនមែនទែនសម្រាប់កាកាបាទលោកឃឹមគាត់មកទស្សនាផ្ទាល់នៅសង្វៀនបដាល់គូបូតាយុគនេះគាត់ឧបត្ថម្ភដល់កាកាបាទសុខទីហៅកាកា40ដុល្លារផ្ទាល់បាទលុយនៅຕົកអ្នកអត្ថាធិប្បាយរួចរាល់បាទចាប់ការប្រគួតមកបើកចូលឈិនម្ដងមកនិយាយឈិនម្ដងបាទលោកឃឹមណាស់ចេះលោកឃឹមឲ្យ40ដុល្លារប្រឲ្យលុយសុទ្ធណាមិនមែនចាប់បើកស្អែកវេតាមគេហៅថាប្រព័ន្ធអេឡិចត្រូនិកទេប្រកាសនេះក៏សូមផ្ដាំផ្ញើទៅឯកឧត្តមអង្គការលោកជំទាវអស់លោកដែលគ្រប់គ្រងវិស័យបដាល់ពីមរតកជាតិរបស់យើងសូមមេត្តាចូលរួមឧបត្ថម្ភឲ្យបានច្រើនលើកស្ទួយហើយបានច្រើនជាកម្លាំងកាយកម្លាំងចិត្តនិងថវិកាផងដើម្បីឲ្យវិស័យកីឡាជាតិគុណខ្មែររបស់យើងឈានទៅជាម្ចាស់ស៊ីហ្គេមម្ចាស់ផ្ទះម្ចាស់ក្បាច់គុណនៅឆ្នាំ2023ក្រុមការដឹកនាំរបស់រាជរដ្ឋាភិបាលនៃប្រទេសជាតិកម្ពុជាសន្តិភាពយ៉ាងពេញទំហឹងបាទបាទឥឡូវនេះបាទរូបភាពទាំងអស់នេះគឺថាទូទាំងប្រទេសហើយ Facebook ឡើងទៅដល់ប្រមាណ K ដល់ហើយបាទ 4K ហើយបាទ 4K នេះបើយើងគិតទៅវារាប់4000អ្នកហើយ4000ជាងអ្នកដែរហើយបាទនៅកើនទៀតបាទហើយកំពុងប្រគ្រូរបស់គេឲ្យទឹកតែម្ដងថ្ងៃនេះអឺសាន់សៃយ៉ាន់ក៏មិនប្រកាសថា 100% ទេពេលដែលយើងសម្ភាសគាត់គាត់ថាគាត់បានផ្ដល់នៃការបង្ហាត់
សុកទីហៅកាកាមិនអោយមើលស្រាលសត្រូវឡើយបាទជាពិសេសមិនអោយអួតអោយស្អេងក្អាតការប្រកួតត្រៀមបាទឬក៏ឌឺដងឡើយត្រៀមយើងត្រូវតែមកចត់ប្រកត្រៀមប្រកួតគូខ្សែក្រវ៉ាត់វគ្គផ្លេចព្រាត់របស់ក្រុមហ៊ុនគូកូតាទឹកទី1បាទទឹកទី1 round 1នាំមកជូនដល់គូកូតាខ្លាំងពេញកម្លាំងបង្គុលគៀវកាកាហើយសុកធីបង្គុលក្រហមលង់ចិនលង់ចិនមកពីក្លារខិនមេរិតនៃក្រសួងមហាផ្ទៃហើយកាកាគេមកពីក្លឹបសៅយ៉ាងនេគាបាទគុនសិរបស់លោកសាកយ៉ាងជារូបភាពនេះដល់លោកអ្នកចាំទីបាទបញ្ញាករខ្លាំងត្រី9មកដែរបាទចាត់ឆ្នាតតាននៅក្នុងរៀបត្រីថ្ងៃសុកនេះបាទអង្គុយមើលហើយស្មានេះគេថាពេញចិត្តណាស់ដល់បាយ័នលោកឆ្វេងលោកតាមរបស់លោកចិនលោកចិនកំពុងគេពួតជាង1.17បាទកាកា1.15ទេតែបើមើលពីចង្ហាយទៅរួចពួតជាងឆ្ងាយបាទពួតវាជាអត្ថភាពមួយដែរណាបាទបាទកាកាគេខ្លាចប្រពន្ធគឺកាយរបស់លោកចិនមកគេបាននិយាយហើយបាទកន្លងចិនគេខ្លាចប្រពន្ធគឺថាខ្លាចតែកាកាមិនដួលបាទបាទរឹងងំគ្រប់ចំហទាំងអស់បាទលោកគេហៅថាបាទលោកចិនគេបានកាយនៅជង្គង់បាទមួយមួយចូលស្រីយន់ទស្សនាបាទហើយស្វាគមន៍មួយកាកាក៏គេចេញក្បាច់រឹងមាំរបស់គេដែរបាទប្រឡងចិនក៏មានជំនាញដែរណាអត់ហ៊ានទេប្រលើកទី1ហើយដែលអ្នកទាំងពីរគេថាជួបគ្នាបាទក្នុងនាមជាអ្នកបដាលអាជីពគុនខ្មែរដូចគ្នាបាទតាមពីមុនសំបីតែចង់ជួបគ្នាក៏មិនចង់បងបាទក៏ប៉ុន្តែធ្វើម៉េចពេលវេលានឹងកលៈទេសាមកជួបទៅហើយគេមិនបានព្រមលិខិតឲ្យជួបហើយគេមិនជួបបានគេមិនបានក្រុមជើងមួយលោកកាកាទាត់ក្រោមអូយទាត់សងអូយមកជើងមកជើងធ្ងន់មែនតើបាទអាវុធពីរនាក់នេះគឺមានដូចគ្នាបាទតនាំមកវែកដាច់ប្រាត់នេះក៏ថាហូបថ្ងៃឡៅលាក់ពីយដូចគ្នាហើយអាលោកឆ្វេងបាទទស្សនានៅតាមពេកឡាច់បាយ័នគឺ 4K ជាងហើយហើយក៏សុំផ្ញើរូបភាពដល់បងប្អូនដែលកំពុងទស្សនានៅតាមពេកឡាច់របស់បាយ័ន TV ទាំងអស់ទស្សនាកំសាន្តបាទក្រាប់បានហូរនៅទីនេះហូរនៅតាមផ្ទះរៀងខ្លួនបាទយ៉ាងកណ្ដាកាន់ទៅលោកធំសុជាតិតាត់ឆ្វេងលោកឆ្វេងតាត់ស្ដាមរបស់លងចិនឆ្វេងរបស់កាកាមកវិញបាទកាកាទៀតជាងទេថាលងចិនឈ្មោះជាងបាទកាចូលឡៅហូហើយដឹកទី1គាត់ស្ដាមមកចូលឆ្នាំអត់បានទៅស្រុកទេនៅលវលហាត់ដូចគ្នារឿងអីមិនណាទៅផ្ដាច់ព្រាត់ទឹកប្រាក់6000ដុល្លារនឹង40កវ៉ាត់ណាបាទកែងឆ្នាំរបស់កាកែអូយគុំទៅជាឡងចិនប្រយ័ត្នប្រយែងបាទកាកាក៏ប្រយ័ត្នដូចគ្នាដែរបាទទៅលោឆ្វេងឆ្នាំឆ្វេងឆ្នាំទេឡងចិនមិនទាន់បញ្ចេញអាវុធខ្លាំងខ្លាំងទេកាកាបញ្ចេញបដាបដាហើយទាត់ក្រោមរបស់កាកាឆ្វេងមួយគាត់ឆ្នាំកែងបោះឆ្វេងចូលទី1ហើយអូយមួយគូបូតាអ្នកឲ្យទឹកចេញក្រៅគូផ្ដាច់ព្រាត់ខ្សែក្រវ៉ាត់គូបូតាកម្ពុជាជាមួយនឹងកម្ពុជាទឹកទី2អូទឹកទី2បរិការជាក៏ចង់ឲ្យខ្មែរជួបនឹងថៃក៏ប៉ុន្តែខ្មែរមិនជួបនឹងថៃវិញចប់ជាខ្មែរច្បាស់ខ្មែរទៅវិញអាប៉ាខ្មែរក៏បានហើយត
តែប្រាក់6000ដុល្លាររងចាំហើយបរិញ្ញាបត្រពីរមាន3000ដុល្លារក្នុងដៃហើយលោកបណ្ឌិតាមាន3000ដុល្លារហើយដូចគ្នាតែមើលចាំមើលក៏ក្រៅប៉ុណ្ណាអីយើយបាទលោកបណ្ឌិតឈ្នះតែ3000អូហូយឯអាយជាបាយរបស់កាកាព្រោះជើងមួយដែរ6000ដុល្លារច្រើនមែនតើមក24លានបាទ24លានគិតលុយរៀលបងប្អូនបរិញ្ញាគិតហាងឆេង40ទេណាបរិញ្ញាគិតមិនឃើញ40 40ហើយបាទបាទលុយដុល្លារឡើង40ហើយចូលបានច្រើនគាត់មកជើងរបស់កាកាបាទកាកាប្រយ័ត្នប្រយែងមិនដឹងមើលងារសត្រូវទេបរិការប្រគួតជុំទី1ទី2ទី3ទី4គេថាស៊ីភុយមែនទេបាទទីបារ៉ែទឹកនេះគូនេះចុងក្រោយដែរអាចមានមើលងារសត្រូវបានទេបាទសាជួបគ្នាអេលងចិត្តក៏ប្រហាកៃដែរបាទចលោចលក់មួយស្ដាប់អូហូអូស្ដាប់របស់កាកាទៅវិញបាទអត់ឯងព្រះរាវាសោយជួយស្ដាប់របស់លងចិត្តជួយស្ដាប់លងចិត្តបាទទៅហើយទៅហើយទៅហើយបាទមួយមួយបានមកជួបលោកអ្នកដោយគ្រឿងយន្តកសិកម្មគូបូតាធ្វើឲ្យការងារកសិកម្មប្រសើរឡើងលោកចិត្តចលោសានបានចាប់មើលអ្នកទាំងពីរនេះគេថាប្រាំប្រគួតការការព្រោះគូប្រគួតសន្លប់ទៅប្រាំប្រគួតទាំងវគ្គទាំងកណ្ដាលដៃប្រត់បាទប្រាំលោកចិត្តព្រោះគូប្រគួតបាន4ប្រគួតហើយបោះបង់ការប្រគួតមកប្រគួតទៅវគ្គទាំងកណ្ដាលដៃប្រត់ដែរចិត្តមានតែប្រាំប្រគួតល្អដូចគ្នាអ្នកទាំងពីរនេះហើយចាំមើលមើលសន្លប់វាយជាសន្លប់ធ្លាប់វាយជាបោះបង់ការប្រគួតឥឡូវនេះចាំមើលមើលអ្នកទាំងពីរអ្នកណាសន្លប់ឬក៏ឈ្នះដោយបន្ទូទៅវិញណោះនេះនេះគូជឿរបស់ការការមិនរួលទេអាយ៉ាប្រយាយដូចគ្នាអាកេឡាវេនេះអាកេឡាល្បីហើយមែនលោកបាត់រាគួរដៃទៅមកកាកាអាមួយទៅមួយមកមួយទៅមួយមកនេះអ្នកគ្រប់គ្រងនៅក្នុង Facebook Page របស់គូបតាកម្ពុជាក្លឹបកំពុងតែចុចលើឈ្មោះអ្នកទាំងពីរហើយអាដើរចូលទៅទៀតចូលទៅទៀតអាហាបាត់ហើយចូលមកហើយគួរដៃស្ដាប់របស់កាកាបីតទៀតតែមិនអ្វីទេគូកាយរបស់លងចិនអាគូបញ្ចូលគួយជួយលោកកាកាជួយកាកាដាច់ផ្កាហើយអូមែនតើបាទអានេះមិនហើយថាអ្នកដាល់បិចបិចតែបារាចូលមិនដូចបុកបោយហ្នឹងបាទលឺស្មើតែអ៊ូអាកណ្ដាប់ដៃរបស់កាកាក៏លោកចិនចង់ជួយកាកានេះធ្ងន់ណាស់ធ្ងន់ណាស់មិនដៃមិញបាទទៅយួរនឹងបោរួយរយយ៉ាងអីអ្នកជើងឆ្វេងរបស់កាកាកាន់តែធន់កាន់តែរឹងមាំហើយកាកាលោកចិត្តក៏ដូចគ្នាកាន់តែធន់កាន់តែរឹងមាំដូចគ្នាដើរចូលមួយជើងឆ្វេងរបស់លោកចិត្តមួយជើងឆ្វេងលោកចិត្តចលោអត់តតបាទនៅតែជាយឺតជួរទៀតចាប់ទឹកទីចាប់ទឹកទី2ទឹកទី3ទឹកទី3 round 3បាទកាកាបង្គោលគៀវបាទសុខទីហើយកាកាបង្គោលក្រហមលោកចិត្តបាទទឹកទី2គេថាកាកាបាទទាស់ជើងឡុងចិនទួលហើយវាយមកដៃឆ្វេងបាទទួលទៀតបាទល្អមែនតើកណ្ដាប់ដៃកាកានេះខ្លួនណាស់ជើងឡុងចិនទៅតែបញ្ញាដែរគាត់ក្រោមកែកបាត់របស់ឡុងចិនគាត់ស្ដាប់ទាស់ស្ដាប់សងកែកបាត់របស់ឡុងចិនសងវិញដូចគ្នាហើយឆ្វេងឡុងចិនទាស់ស្ដាប់កាកាកែកបាត់អត់ចូលគោដៅទេបិទជាប់ហើយបាទមួយមួយគាត់ក្រោមកណ្ដាប់ដៃស្ដាប់ឆ្វេងកែកបុករបស់កាកាជុកងស្នាមជុកងស្នាមរបស់ឡុងជិនជុកងឆ្វេងអត់ចូលអាកាកាទៅប្រុកហើយបាទកាពីវាយថៃវាយឡាវដូចជាស្រួលបាទប្រវាយខ្មែរបាក់ខ្មែរដូចជាលំបាកមែនតើបាទអានេះគេហៅថាឧបសគ្គរារាំងបាទឆ្វេងស្នាមបាទបាក់គ្រប់កន្លែងហើយកែងបុករបស់ឡុងជិន
កាកាមួយមួយកំពុងតែកងស្នាហ្នឹងកៃឆ្វេងចូលអាស្ដាំឆ្វេងសងអាលោកសយរទីបាទឧបត្ថម្ភដល់កាកា100,000រៀលមកយកតុកអត្ថាធិប្បាយពេលចប់ការប្រកួតបាទគឺកងស្នាមរបស់កាកាក្លះចេញអើគេមកកាទេត្រង់កែងទៀតហើយរបស់លងចិនកាកាចលមួយមួយកែងមកអត់ចូលគោដៅវិញឆ្នាំរបស់កាកាគិតផុតលងចិនបាទខ្លាំងប៉ះខ្លាំងមិនធម្មតាទេទស្សនិកជនបាទខ្ញុំបាទអត្ថាធិប្បាយបាទពេញចិត្តមែនទែនហើយចង់មើលវគ្គផ្ដាច់ព្រាត់ឥឡូវផ្ដាច់ព្រាត់ហើយគឺគង់ស្នាមរបស់លងចិនបាទជារូបភាពជូនដល់អពុកម៉ែបងប្អូននៅខេត្តតាកៀវមានជ័យផងសុខណាកាកាបាទមកក្រៅសោកមានហើយពេលនេះហើយសុំញ៉ៅរូបភាពទៅសុខណាឡុងចិនណាខេត្តកដាលបាទទស្សនាកំសាន្តអូស្នាមម្ដាយរបស់កាកាសុខធីបាទល្អណាស់ព្រៃស្នាមឡុងចិនជុំគង់អត់ចំចាប់អោបកែងមករបស់កាកាបាទគាត់ស្នាមម្ដាយរបស់សុកទីអកាកាសុកទីទៅទៀតហើយកែងរបស់លងចិនមកវិញតែស្រាលស្រាលហ៎ទាត់ក្រោមរបស់សុកទីចាប់ជើងអូយវាបាទមើលមើលឆ្វេងស្នាមកាកាល្អមែនទែនបាទមកឲ្យលងចិនសងដាក់ដៃស្នាមមកវិញកែងបុកជើងគួងស្នាមហក់ទាត់ជើងហើយដួលណាអូយបាទឯកឡឡយ៉ាងនេះទស្សនិកជនបាទកាសងមានចប់ទឹកទី3គូខ្សែក្រវ៉ាត់វាផ្ដាច់ព្រាត់របស់ក្រុមហ៊ុនគូបូតាទឹកទី4បាទថ្ងៃនេះឥដំសំនៀងឯងតែនួនមកជាទឹកទី3នេះស្ទើរចំណឹងឆៃលោកទីកំពុងកំពាគូបូតាលោកមេតាដូបណ្ដាជួងអប់រំបាទមកទស្សនាដើម្បីឲ្យកំណាចិត្តអ្នកទី2មកជាអធិបតីភាពដល់គូគូផងបាទទស្សនាការប្រកួតតទៀតបាទលំចិនស្វាហាប់ទីហើយទឹកទី4ហើយប៉ះជាមួយសុខទីហើយកាកាចាំមើលទឹកទី4នេះអ្នកណាមានព្រៀបជាងទស្សនាបន្តទៀតរាក់ឆ្វេងរបស់សុខទីហើយកាកាបាទយាយកាកាដល់មកទៀតបងប្អូនស្ពល់ទាំងអស់គ្នាស្រួលចាំលំចិនចលោដៃឆ្វេងកាកាថយតិចសិនមួយជើងស្ដាំកាកាសោឆ្វេងក៏ដល់ដៃស្ដាំកាកាអូហូយបាទលំចិនបើកចិត្តនេះកាប៉ុន្តែនេះម្ល៉េះក៏ប៉ុណ្ណឹងបាទអ្នកហៅទៅត្រូវទៅខាងចឹងហើយលោកចិនចូលទៀតឆ្វេងចលោរហូតចលោរហូតចលោធាក់របស់កាកាមួយទៅវិញបាទពេលទៅស៊ូលើកជង្គង់ថាឆ្វេងស្ដាប់បន្តបន្ទាប់តែគេហៅថាមិនស៊ីមិនផុតទេប្រចលោធាក់ជើងស្ដាប់របស់លោកចិនមួយទៀតបាទកាកាខ້ອຍធាក់ជើងឆ្វេងបន្តិចមកវិញបាទតតទប់ការបច្ចេកទេសបាទដាក់ចូលសក្រុតអត់ចូលធាក់ជើងឆ្វេងរបស់កាកាសោជួយរបស់កាកាបានឲ្យគុំទៀតធាក់ជើងចាប់ព្រោះតែទីរីក៏តែក្រោយបាទវៃថៃស្លាប់វៃឡើងស្លាប់បាទបាទវៃបបងការប្រកួតតិចឲ្យលើសំមានប្រាប្រកួតអាណាប្រកួតចុងក្រោយនេះគេមើលទៅយ៉ាងណាវិញតែជើងក្រាមរបស់កាជើងជួយរបស់កាកាបាទលោកចិត្តសោជួយសោជួយម្ដាយទៀតកាកាបើកមុខឲ្យវៃតំណងទឹកនេះបាទនិយាយឱកាសមិនដឹងថាល្បីស្អីគេទេមួយជើងកាប់កាប់ចាតអូយចៅក៏ចង្កោមួយជើងជួយរបស់កាកានេះពូហូពុតទៅពុតមកអូយលោកអូអេលោកអាយ៉ានីអ
ឃើញមិនធ្វើអីមិញដល់ដៃទៅហើយទុកជំនុំបាត់អូយបាទពីរដាច់ពេញពេញចង្គុំរបស់លោកជិតទួលខ្លួនឯងបាទទៅកន្លែងណាមិនទៅទៅកន្លែងត្រូវហើយបាត់បកគោទៀតសាប់បាត់អាបកគោនេះវិញរបស់គេរឹងមិនទេសាប់មែនអត់ថានិយាយមិនចេញមួយជើងជួយរបស់លោកជិតបែកាកាចលោគោះយេតាក់មួយជើងជួយទៅទៀតមិនឲ្យចូលជាប់បាទចលោសិនអាឡើយតែប៉ានេះកែងជួយរបស់លោកជិតអត់ចំកាកាធាក់ជើងមួយទេបាទវិនាទីថយក្រោយតែលោកជិតទួលបានហើយកាប់ដើមធ្វើឲ្យក៏ក្រៅបាត់ទៅហើយបាទគេហើយបាទកាកាចេញដើមគេហើយដែរធ្វើក្បាច់ដើមរបស់គេទៅហើយគោះជើងគេទៅហើយធាក់ជើងមួយសិនបាទលោកជិតនៅតែស្លាហាប់ហើយបាទមិនបាយគេវាយយើងគេតែប៉ុណ្ណឹងបាទយើងមិនបាយគេគេវាយយើងចាប់ការលៀនបាទដើរចូលទៀតទៅបាទលោកចាប់ទឹកទី4បាទជូនពររូបភាពពីចម្ងាយជូនពរសុខភាពរបស់ក្រុមហ៊ុនគូបូតារបស់ក្រុមហ៊ុនគូបូតាទឹកទី5ដែលជាទឹកដាច់ព្រាត់យកប្រៃព្រាត់ចូលមកដល់ហើយកាកាហើយនឹងលងចិនលងចិនចូលទៅស៊ូហើយចាំកាលទៀតកាកាឬក៏លងចិន6000ដុល្លារត្រៀមខ្លួនដូចជាស្រេចរាប់កណ្ដាល160សន្លឹកពេញកំហឹងបាទមានឆ្លាស់មកស្លឹកទេរាប់ឲ្យហើយអូនអុយរុយជូលគូជគុំរបស់លោកចិនអាញាកណ្ដាលបបាយខឹមទៅជាបាទយ៉ាបើបើប្រាប់ទឹកនេះអ្នកណាមានព្រៀបជាដើរចូលទៅទៀតនេះញ៉ាសាកន្លែងមើលញ៉ាវយកន្លែងស្ដាប់អើយជួអត្ថាធិប្បាយឲ្យប្រេកកៃស្ដាប់លោកចិនជគុំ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 កាកាសងទៅវិញបាទគួរជគុំជួយរបស់កាកាអើលោកចិនកាកាគួរជគុំជួយបំបែកដោយអាញាកណ្ដាលរបស់យើងអាចមើលលទ្ធផលជាឯកច្ឆ័ន្ទឬក៏ប្រមាណតូនប្រមាណមិនគាត់ហ៊ាននិយាយទេតែជួយរបស់លោកចិនបាទចូលសមុទ្រទៅទៀតខ្សែក្បាត់មានលុយត្រៀមខ្លួនរួចស្រេចទៅហើយលោកចិនបត់ខៃស្រាប់បត់ត្រូវអូហូយសំណាងណាស់មិនត្រូវប្រហែលត្រូវបែកអមដែរនឹងកាអាយ៉ាឆ្លើយឆ្លាដូចគ្នាកាកាវត្តជើងក្រោមតាត់ជើងប្រាទឹកនេះកាកាមិននឹងប្រាស្នៀតស្អីទេដូចជាមិនសូវសម្រុកស្មានទេណាលោកប៉ានារ៉ាបើតែជាលងចិនសម្រុកទៅវិញនេះនេះធាក់ជើងរបស់លងចិនអាជាស្រេចធាក់ជើងរបស់កាកាសោជួយរបស់កាកាកណ្ដាប់ដៃបាទកាកាថយលងចិននៅតែដើរចូលបាទលងចិននៅតែដើរចូលបត់កែងឬក៏យ៉ាងម៉េចមួយជើងស្ដាំរបស់លងចិនកាកាដៃស្ដាំបោះជង្គង់របស់លងចិនទៅវិញជង្គង់ស្ដាំលងចិនជង្គង់ស្ដាំលងចិនអូជង្គង់លងចិនបីជង្គង់អេយ៉ាអស់មកទឹកជាងទៅហើយ2នាទីទៅហើយបាទ2នាទីចាប់ចាប់ទៅហើយនេះចាំមើលជួនាទីទី3ស៊ូបាននេះបាទជង្គង់គូកំបីចេញពីអាយ៉ាកណ្ដាលទៀតបាទអ្នកអធិប្បាយនេះគេថាចុកដាច់កន្លើជំនួសបាទបាទភ័យអភ័យអដូចគ្នាភ័យដែរបាទអ្នកណាគ្នាក៏យើងសប្បាយចិត្តដែរពីអ្នកយើងមិនបានអ្នកណាទេភ័យចិត្តដូចតែគ្នាបាទបន្តទៅទៀតបាទហើយបន្តការប្រកួតទៀតអូយជង្គង់ស្នាមឡុងជិនជង្គង់ស្នាមសងកាកាជង្គង់ឡុងជិនពីជង្គង់បាទឡុងជង្គង់ជង្គង់ចង់ដឹកលោមែនទេកាកាក៏ជង្គង់ជង្គង់ដូចគ្នាចាំមើលអើយអ្នកណាអ្នកចាំបែងទៀតហើយឡុងចិនឡុងចិនស្ទូចោជូជូឆ្វេងមួយទាត់ក្រោមមិនចំគោលដៅកាកាខយកឡុងសិនបាទមួយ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 
ែស្ដាំមួយកាកាល្អណាស់គាត់សងចាប់ជើងជាប់តែឆ្វេងរបស់កាកាចាប់ទឹកទីឥឡូវនេះទឹកទី5ត្រូវបានបញ្ចប់ចប់ទឹកទៅហើយសូមសម្លេងមួយទៀតអូហូយ៉ាប្រទស្សនកជនជាទីមេត្រីយើងទស្សនារូបភាពយឺតសេមកសូមអ្នកបច្ចេកទេសយើងឲ្យរូបភាពយឺតបានច្រើននេះកាកាវត្តមកដៃស្ដាំលងចិនអោនមកតិចបត់កាយមិនត្រូវទីលានក្នុងអាការនេះក៏សូមអនុញ្ញាតក្រុមអញ្ជើញអាយដមម្ដងស្នេហ៍ឯកតែមឿនប្រធានសហព័ន្ធបដាល់គុណខ្មែរផ្ដោតកិត្តិយសឡើងលើសង្វៀនរបស់យើងសូមក្រុមអញ្ជើញលោកមិលកដូសូមក្រុមអញ្ជើញមីស្ទ័រឆាលឹមឆៃគីទីបន្ទរតំណាងគូបូតាលោកពេជ្រអមោពងតំណាងឲ្យក្រុមហ៊ុនគូបូតាផ្ដល់កិត្តិយសឡើងលើសង្វៀនរបស់យើងហើយនៅគណៈអធិបតីទាំងអស់បាទផ្ដល់កិត្តិយសឡើងលើសង្វៀនរបស់យើងដើម្បីផ្ដល់កិត្តិយសបាទទៀងទាត់លទ្ធផលសូមសម្លេងទៀះដៃមួយទៀតបងប្អូនបាទលេខក្នុងឱកាសនេះខ្ញុំបាទក៏ខ្ញុំពេលអើមើលក្នុងសូមជម្រាបដល់បងប្អូនទស្សនិកជនជាពិសេសបងប្អូននៅខេត្តតាកែវថ្ងៃទី10ខែឧសភាសង្វៀនប្រដាល់គូបូតានឹងទៅរៀបចំការប្រកួតនៅទឹកដីខេត្តតាកែវជាមួយនឹងការតាំងបង្ហាញនៅម៉ាស៊ីនមសុតគូបូតាសិទ្ធីហើយនឹងគ្រឿងយន្តកសិកម្មគូបូតាម៉ូដែលថ្មីថ្មីស្របជាមួយនឹងការងារពិតពិតជាក់ស្ដែងជូនទៅដល់បងប្អូនអ្នកដែលនៅស្រុកត្រាំងខេត្តតាកែវថ្ងៃទី10ខែឧសភាចូលរួមទស្សនាដោយសេរីពិសេសជាមួយនឹងភាពហោកញ្ជ្រៀវសបាយរីករាយដល់កងរំពងនៅក្នុងព្រឹត្តិការណ៍ប្រដាល់គូបូតានៅស្រុកត្រាំងខេត្តតាកែវឥឡូវនេះវត្តមានអាដាមសនីអាចតែមើលលោកមីលកដូពិសេសទៀតគឺមីស្ទ័រឆាលឹមឆៃតំណាងឲ្យក្រុមហ៊ុនគូបូតាហើយក៏លោកពេជ្រអមោពងតំណាងឲ្យក្រុមហ៊ុនគូបូតាហើយអបុកបួសទាំងគណៈអធិបតីទាំងលោកប្រសិទ្ធផ្លាំកេសនទាំងមីស្ទ័រចលឹមឆៃលោកពេជ្រអមោពងអំណរស្នេហ៍អាចតែមើលបងប្អូនទស្សនិកជននៅទីនេះនឹងទូទាំងប្រទេសជាទីរាប់អានមានភាពក្តុកក្តួលនិងសង្ឃឹមយ៉ាងមុតមាំថាបង្គោលក្រហមឬក៏បង្គោលគៀលនឹងក្លាយទៅជាម្ចាស់ជើងឯកខ្សែក្រវ៉ាត់គូបូតារដូវកាលនេះសូមសម្លេងមួយទៀតប្រសុំកាមេរ៉ាម៉ាន់ពីក្រោយមួយមកបាទបាទប្រលិទ្ធផលជាផ្លូវការបានមកដល់ដៃខ្ញុំមកជាអ្នកអធិប្បាយហើយព្រះអង្គចៅក្រមទាំង5រូបក៏មានវត្តមានដែរអញ្ញាកដាលអ្នកកាន់ពៀនអ្នកកាន់ខ្សែក្បាត់អ្នកកាន់លុយក៏មកដែរព្រះកាន់តែកដាលលុយអ្នកកាន់ទាំងលុយសុទ្ធក៏មកដែរណាបងប្អូនទស្សនិកជនដូច្នេះសូមប្រកាសលទ្ធផលរបស់អង្គចៅក្រមទាំង5ប្រសិនជាយើងធ្វើដូចសពដងបើសិនជាមានអង្គចៅក្រមសម្រេចថាឲ្យពិន្ទុ30គឺជ្រះហ្មងទី4ទី5យើងមិនបាច់ប្រកាសទេបើសិនជាប្រកាសទៅ1អូយរឿងណាទេប្រយ័ត្នណាខ្ញុំមិនទាន់ហ៊ានអធិប្បាយទេបងប្អូនណាឥឡូវនេះលទ្ធផលបានមកដល់ហើយហើយសូមជូនលទ្ធផលជាផ្លូវការសម្រាប់អង្គចៅក្រមដំបងរបស់គេគឺធីណរិទ្ធបាទលើកដៃផងលោកធីណរិទ្ធបាទអមជម្រាបជូនទស្សនិកជនលោកធីណរិទ្ធជាអង្គចៅក្រមហើយបន្ទូសម្រាប់គូបដិសេធប្រវត្តិជើងឯងលេខ1គូបូតាដែលលើបង្គោលក្រហមនៅពិន្ទុ96រីឯបង្គោលខៀវ
79គណៈតបដីជាទីគោរពទស្សនិកជនជាទីមេត្រី1ដុល្លារសូនទៅហើយ6000ដុល្លារនៅខ្សែក្បាត់បានទៅលើណាឈានចូលដល់អង្គចៅក្រមទី2អង្គចៅក្រមទី2លោកជួនសំណាងលោកជួនសំណាងជួនពិន្ទុទៅបង្កក្រហមលងចិន97ជួនទៅសុកធី98ប៉ារ៉េបន្ទុពីតឹងសូនបាត់ទៅហើយអងចៅក្រមចុងក្រោយបើសិនជាបានទៅលើខៀវមួយទៀតគឺថាខ្ញុំប្រកាសតែមួយទេអងចៅក្រមទី3គឺលោកលៅស៊ីណាតលោកលៅស៊ីណាតអងចៅក្រមឲ្យបន្ទុទៅលើបង្គោលក្រហមលងចិន96សុកទី99យ៉ាដូច្នេះម្ចាស់ខ្សែក្រវ៉ាត់របស់ក្រុមហ៊ុនគូបូតាត្រូវបានទៅកីឡាករសុកទីបង្កលខៀវទស្សនិកជនជាទីមេត្រីពេលវេលាក្តុកក្តួលរបស់លោកអ្នកគឺបានបញ្ចប់ទៅហើយឥឡូវនេះចូលដល់ភាពសប្បាយរីករាយសូមសម្លេងទៀតដែរម្ចាស់ខ្សែក្រវ៉ាត់គូបូតាដោយអ្នកទាំងពីរបានសន្យាហើយកីឡាមានឈ្នះមានចាញ់ការប្រកួត5ទឹកគួរឲ្យមោទនភាពមែនទែនការសន្យារបស់គេទោះឈ្នះទោះចាញ់ក៏នៅតែត្រេកអរនឹងទទួលយកលទ្ធផលនៅទីនេះសង្វៀនប្រដាល់ជើងឯកលេខ1គូបូតាទស្សនិកជនឥឡូវនេះយើងឈានចូលដល់ការប្រកុលពានប្រកុលថាវិការប្រកុលខ្សែក្បាត់ជាដំបូងនេះយើងនឹងប្រកុលពាននិងថាវិការជូនចំណាត់ថ្នាក់លេខ3សិនបាទលេខ3យើងបកគោលពីលេខ3តមុនបាទបកគោលលេខ3តមុនបាទត្រៀមក្រុមការងារបកគោលលេខ3ខ្ញុំសិនបាទខ្ញុំសិនបកគោលលេខ3គឺមីស្ទ័រឆាលឹមឆៃមីស្ទ័រឆាលឹមឆៃបកគោលលេខ3ទៅលើអ្នកបដាល់ថៃបាទលេខ3បាទលេខ3បាទបកគោលលេខ3បាទពៀនហើយនឹងលុយបាទទៀះដៃជូនខំពីចិត្តអ្នកបដាល់ថៃចំណាត់ថាលេខ3ជើងឯងលេខ1គូបូតាហើយបន្តទៀតមីស្ទ័រពេជ្រអំបោពងបាទតំណាងឲ្យក្រុមហ៊ុនគូបូតាបកគោលជូនលេខ2បាទនៅថាវិការ3000ដុល្លារសហរដ្ឋអាមេរិកនឹងពៀនអនុសាវរីយ៍បានទៅលើលំចិនបាទបន្តទៀតបកគលថាវិការដោយលោកមីស្ទ័រចលឹមឆៃដដែលជូនទៅម្ចាស់ជើងឯកខ្សែក្បាត់របស់យើងថាវិការ6000ដុល្លារហើយនឹងពៀនអនុសាវរីយ៍ពីមីស្ទ័រចលឹមឆៃបានទៅលើកាកាបាទរីឯចុងក្រោយខ្សែក្បាត់គឺអាដាមស្នេហ៍ឯកតែ10000លោកមីលកាដូហើយជាមួយនឹងមីស្ទ័រចលឹមឆៃលោកពេជ្រអមពងរួមគ្នាដើម្បីជាសក្ខីភាពបញ្ជាក់ពីការឲ្យកម្លាំងចិត្តនិងការលើកទឹកចិត្តម្ចាស់ជើងឯកលេខ1សូមពាក់រួមគ្នាតែម្ដងបាទអបអរសាទររត់នៅការថ្មីម្ចាស់ជើងឯកខ្សែក្បាត់គូបូតាទឹកប្រាក់6000ដុល្លារបានបញ្ចប់ជាផ្លូវការទៅហើយសូមសំឡេងអបអរសាទរជូនដល់កាកាឲ្យបានកងរំពងយោមកអើ